ដំណើរនិមន្តទស្សនាទីដែលជួយធ្វើដោយព្រះសង្ឃម៉េចបងនីនមិនអោយទីហ្នឹងជួយហើយស្អាតហើយស្អាតនឹងភ្លឹងណដល់បងអួតហ្នឹងឯងនេះគឺជាផ្ទះដែលក្រុមព្រះសង្ឃវត្តសៃក្រោករួមជាមួយនឹងព្រះអង្គព្រីមហ៊ួនបានធ្វើជូនលោកលោកអ៊ំដែលឈ្មោះហំហើយញោមស្រីឈ្មោះគឿនដែលស្ថិតនៅក្នុងភូមិគោកបលាំងឃុំគោកបលាំងស្រុកអង្គរបរិយខេត្តបន្ទាយមានជ័យហើយផ្ទះដែលក្រុមព្រះសង្ឃយើងបានកសាងធ្វើហ្នឹងគឺយើងថារួច 95% ចុះនៅសល់តែពងអួយទៅទឹង6ម៉ែត្រប្រដោយ7ម៉ែត្រហ្នឹងហើយហើយឃើញថាមកគាត់អាចរស់នៅបានបាំងភ្លៀងបាំងក្តៅត្រជាក់ល្ងាចអីក្លេកទៅអាផ្ទះដែលយើងកំពុងពីវនាងមុននោះយីមិនវិញឥឡូវហើយផ្ទះដូចដែលខ្ញុំកណ្ដាលថាភាពបានពីវនាងពីល្ងាចមិញណានឹងឃើញតែកំសត់មែនទេញាតិញោមនឹងវាកំសត់លើពីកំសត់ទៅទៀតព្រោះគាត់រស់នៅក្រោមតង់ភ្លៀងសម្ពុតសណាដែលយើងគិតទៅអារដូវនេះគឺជារដូវវស្សាមានភ្លៀងធ្លាក់ផងមានខ្យល់ហើយក៏វាជួហានិភ័យជាច្រើនជាមួយនឹងសត្វជាមួយអីដោយសារតែផ្ទះរបស់គាត់នៅជិបនឹងដីបាំងសពុតភ្លៀងហើយដល់ពេលយើងបានសួរពលរដ្ឋថាពេលថ្ងៃគឺអត់អាចនៅបានទៀតនៅបានតែពេលយប់ព្រោះពេលថ្ងៃវាក្តៅខ្លាំងហើយដូច្នេះក៏សង្ឃឹមថាញាតិញោមពុទ្ធបរិស័ទនឹងចូលរួមឧបត្ថម្ភជាបន្តទៀតដើម្បីយើងកសាងផ្ទះមួយទៀតដើម្បីជូនញោមស្រីឈ្មោះញោមរិទ្ធហើយញោមប្រុសឈ្មោះពុនដែលស្ថិតនៅក្នុងភូមិគោកបលាំងឃុំគោកបលាំងស្រុកអង្គរបរិយខេត្តបន្ទាយមានជ័យដូចគ្នាណាសូមអរគុណនិងអរគុណហើយទស្សនាមួយផ្ទះទៀតមើលបន្តទុំជៀបញោមទស្សនានៅគេហដ្ឋានថ្មីគឺនៅក្នុងរាត្រីល្ងាចនេះគឺយើងនឹងមានកម្មវិធីសួតមន់ឡើងផ្ទះទៀតកម្មវិធីសួតមន់ឡើងផ្ទះនេះគឺមានទាំងមហាមានទាំងការចងដៃឲ្យត្រឹមត្រូវញាតិញោមណាមហានឹងគឺមហាឡើងផ្ទះគឺប្រសងយើងបណ្ដោយប្រសងធ្វើមហាផងចាក៏ប្រសងអ្នកសុតមុនក៏ប្រសងអ្នកធ្វើផ្ទះក៏ប្រសងសាដេកក៏ប្រសងញ៉ៃរុំកិច្ចការងារទាំងអស់នេះគឺប្រសងយើងចូលរួមទាំងអស់ហ្នឹងហើយហើយយើងទស្សនានៅផ្ទះអូញ៉ាំជាតិញ៉ាំណោះទលាជាតិជាតិអូជាតិហើយវាស្លាប់មកណាញ៉ាំស្លាប់មកស្លាប់មកអូធំនេះគឺដបូលត្រូវដាក់ណាបាយទៅបាយទៅណាមកណោទៅទៅបាយអាទីកណាស្វែងគុំទៀនណាយ៉ាងម៉េចដែរទៀនមានចំណាប់អារម្មណ៍យ៉ាងណានៅផ្ទះដែលក្រុមរបស់ព្រះសង្ឃវត្តសៃក្រោករួមមួយនឹងព្រះអង្គដែលបានកសាងធ្វើតើគុណចាស់មានចំណាប់អារម្មណ៍យ៉ាងណានៅពេលដែលយើងឃើញសកម្មភាពដែលយើងបានធ្វើរួចហើយណាណាចំណាប់អារម្មណ៍គឺមើលដំបូងអរគុណអង្គព្រីមហ៊ុននិងអរគុណដល់យើងខាងក្រៅដែលបានជួយឧបត្ថម្ភនៅក្នុងទីយើងប្រុសគាត់មាននៅការអត់ពិសោធន៍ព្រៀងយើងតែប្រកបយើងចំណាប់អារម្មណ៍ក្នុងពេលនេះឃើញផ្ទះដែលហើយ 95% នេះមានការសប្បាយចិត្តយ៉ាងខ្លាំងដោយការដែលយើងបានធ្វើក៏ដល់គោលដៅតាមចាប់តាំងពី 1% រហូតដល់ 95% យើងមកដល់គោលដៅហើយនេះយើងសប្បាយចិត្តនៅក្នុងការឃើញផ្ទះនេះចេញជារូបរាងហើយអាចគាត់នៅបានជ្រកទឹកភ្លៀងជ្រកពេកដល់ចោលហើយបានស្រួលមួយគេប្រាប់ផងណាបាទចាំអត់គិតណាសូមអរគុណនិងអរគុណ
សូមជៀបញោមទស្សនានៅគេហដ្ឋានថ្មីគឺនៅក្នុងរាត្រីល្ងាចនេះគឺយើងនឹងមានកម្មវិធីសុទ្ធមន្តឡើងផ្ទះទៀតកម្មវិធីសុទ្ធមន្តឡើងផ្ទះនេះគឺមានទាំងមហាមានទាំងការចងដៃឯត្រឹមត្រូវញាតិញោមណាមហាហ្នឹងគឺមហាឡើងផ្ទះគឺប្រសងយើងបណ្ដោយប្រសងធ្វើមហាផងចាក៏ប្រសងអ្នកសុទ្ធមន្តក៏ប្រសងអ្នកធ្វើផ្ទះក៏ប្រសងសាដេកក៏ប្រសងញាតិញោមកិច្ចការងារទាំងអស់នេះគឺប្រសងយើងចូលរួមទាំងអស់ហ្នឹងហើយហើយយើងទស្សនានៅផ្ទះអូញោមជាតិញោមណោតលាជាជាវធំខ្ញុំកណាសូមមកស្ការពុទ្ធគ្រូសង្ឃរាជនិគមស្រុកអង្គរបរិយហើយសូមមកស្ការពុទ្ធតេរានតេរៈគ្រប់គ្រប់ព្រះអង្គហើយមកស្ការអរុញចាស់សូមតាមស្ការណាហើយកណាស្មាតនេះបាទមកទីកន្លែងទៅយីមកបងហើយផ្ទះខ្ញុំហើយក៏បានរៀបចំកម្មវិធីនឹងសូត្រមន្តឆ្លងនៅជំនាញនេះឯងធ្វើបទសម្ភាសន៍យោមទីម្ចាស់ផ្ទះតិចអូតើយោមមានអារម្មណ៍យ៉ាងណាដែរទៅតាមទទួលនៅអំណោយនៃការចែកទានពីព្រះសង្ឃវត្តសៃក្រោវត្តអាចារ្យហើយនឹងព្រះអង្គព្រីងហួនបានដឹកនាំថវិកាមកជួយផ្ទះញោមហើយព្រមទាំងពីងទឹកផងដែរអញ្ចឹងផ្លាស់ដូរក៏ផ្លាស់ដូរពីផ្ទះយើងដែលសម្រាមទៅជាពិបាកនៃស្ដានឹងពួកខុយមានសត្វតាដៀសត្វឯងទៅយើងបានផ្ទះថ្មីអញ្ចឹងតែញោមម្ចាស់ផ្ទះទាំងពីរនាក់ប្តីប្រពន្ធនឹងមានអារម្មណ៍បែបណាដែរដែលបានទទួលអញ្ចឹងខ្ញុំណាក៏ណាប្រពន្ធខ្ញុំតោះខ្ញុំបានមើលជួយខ្ញុំបណ្ណាខ្ញុំបណ្ណាខ្ញុំលើទៅចឹងខ្ញុំបងប្អូនដែលគេគេថាមានតែចិត្តវាជ្រះថ្លាចំពោះព្រះអង្គគ្រប់ខ្លួនគេបានមកជួយខ្ញុំបណ្ណាខ្ញុំបណ្ណាគាត់អត់មានសេចក្ដីទេគាត់ចាំចាំអូណាឬបងទៅអូណាគឺតែថាព្រះអង្គសម្បត្តិមានប្រជញ្ញាយូរខ្ញុំបណ្ណាអរខ្លាំងណាស់ខ្ញុំចង់ថាធ្វើស្រាប់ហើយគុណខ្ញុំមិនមានទេចាប់ចិត្តគឺតាមហើយជួយក៏អត់ពីសមត្ថភាពព្រះអង្គជួយតង់កម្លាំងកាយចិត្តជាជ្រះថ្លារបស់ព្រះអង្គឃើញទៅជ្រះថ្លាមែនជួយដល់សេចក្ដីចិត្តឲ្យពីកូនចៅគឺថាដែលជួយម៉ែអូនគឺថាមិនបានស្មើទៀតគុណគ្រប់ព្រះអង្គដែលគិតមកគុណជួយថ្វាយឲ្យឡើងព្រះអស់អង្គដំណងកណាគុណឲ្យទីតបខ្លោសង្គុណទេគឺការមានលក្ខណៈថាគុណបានប្រសាត្រៃខ្លួនឯងតាមថែរសាព្រះអង្គគ្រប់ព្រះអង្គទាំងអស់ដែលបានមកជួយយើងក្នុងកណាព្រមទាំងជាចាស់ទីដែលមានសទ្ធាទាំងឡាយនោះសូមឲ្យលោកបានជួបសុខភាពពីនេះទៅសុខភាពចម្រើនទៅតាមតាមខ្លួនថាគុំពេលវេលាគុំមានចំនួនទីកន្លែងណាឡើយហើយជាម្យ៉ាងទៀតខាងកណានេះគឺថាអររត់ទៅព្រៀបស្ទឹមបានទេក្នុងជីវិតខាងកណាគឺកណាជាណាស់ប៉ុណ្ណេះទៅគណោមានតែធ្វើបានបានណាណាហុកទៀងឡើយទៅខ្ញុំជាហំកណាហំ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 ណាតែខ្ញុំខ្ញុំស្រីបើបើគឿនណាខ្ញុំបើគឿនណាអូយាយនេះអោះអូមកអូយាយនេះពីដើមមកគាត់ជាងឡងកន្ធុធាងលោកដែរជាងខាងធំណាពីស្វាក៏ពីជាងបារាំងគាត់ឆ្លាប់ហើយឆ្លាប់អូយាយ
តាមពិតទៅពួកអាត្មាក្រុមពួកអាត្មាវត្តសីក្រោកមានព្រះអង្គតាមពុទ្ធាព្រះអង្គហងកនិនហើយព្រះអង្គម៉ៃសុគីព្រះអង្គព្រីងហួនហើយអាត្មាជាឡងឌីព្រមទាំងព្រះអង្គវត្តចាយចៅការវត្តចាយទាំងស្មានមកការបំរាស់ជួយនៅកានកម្មរាការពិតទៅរឿងពេលវេលាដែលម៉ូននេះគឺមិនសូវមានពេលវេលាដែលទៅនិយាយប្រាប់ត្រង់សិតតែលោករៀននៅសកលហើយពេលខ្លះនៅក្នុងវត្តមានកម្មវិធីសិក្សាច្រើនរៀនផងអ្នកផងរៀនកន្លែងផងទៅទៀតទៀតពេលម៉ូនហើយមើលការខុសត្រូវក្នុងវត្តជួយគ្នាមើលទៅវិញទៅមកណាយោព្រោះលោកធំធំហ្នឹងគឺជួយមើលគ្នាទៅវិញទៅមកចឹងមកនេះគឺឆ្លៀតពេលឆ្លៀតពេលមកបានព្រះអង្គព្រីមហួនបានមានថវិកាពីយតយោមកពីខាងក្រៅចឹងទៅហើយខ្លួនឯងមានចិត្តព្រមទាំងព្រះអង្គមានចិត្តជួយមានកម្លាំងជួយការពិតទៅមានចិត្តមានកម្លាំងជួយនឹងវាយូរណាស់ហើយខ្ញុំប៉ុន្តែវាសំខាន់អត់ថវិកាមិនចឹងទេណាដល់ពេលមានថវិកាពីព្រះអង្គព្រីមហួនបានពាវនាទៅខាងក្រៅទៅញាតិញោមខាងក្រៅប្រទេសមានប្រទេសអាមេរិកអូស្ត្រាលីបារាំងអីប្រទេសផ្សេងផ្សេងឲ្យជួយអញ្ចឹងទៅមានទាំងកម្លាំងហើយលោកមានថវិកាទៅជួយផ្សំគ្នាបានកសាងបានចេះញោមណាក៏ទៅឆ្លៀតពេលមកទៅអញ្ចឹងឯនេះយើងធ្វើកម្មវិធីនិមន្តព្រះសង្ឃហើយព្រះសង្ឃហ្នឹងអត់និមន្តមកពីណាគេគឺនិមន្តលោកម្ចាស់លោកម្ចាស់ដែលក្រុមការងារធ្វើផ្ទះនឹងឯងធ្វើប៉ុន្មានថ្ងៃ3ថ្ងៃកន្លះហើយ4ថ្ងៃថ្ងៃនេះ3ថ្ងៃកន្លះចុះហើយនេះឡើងផ្ទះឲ្យញោមហើយឡើងនឹងមានអីទេមានអីក៏ធំដុំទេញោមណាព្រោះអត់មានអីធំដុំទេគាត់ជួយធ្វើម៉េចឲ្យបានញោមនៅសម្រាប់ជ្រកកូនឃ្លៀងកោអីព្រោះដៅនេះគឺរដូវវស្សាហើយពួកនៅតែមកសំខាន់អាការទីឆ្នាំទីឆ្នាំដៅណាទីឆ្នាំឆ្នាំគឺនិយាយទៅបើនិយាយបែបនេះគឺសំខាន់មែនតើពុំរួមម្នាក់ម្នាក់ណាគឺអង្គបានទឹកប្រតិរបស់ព្រះអង្គបានឃើញថាញោមមានការលំបាកដែរណាហើយមានការលំបាកអញ្ចឹងទៅក៏ព្រះអង្គសហការគ្នាជាមួយនឹងញោមអ្នកញោមគាត់មានថវិកាដើម្បីបរិច្ចាគទានហ្នឹងហើយឯប្រសងមានកម្លាំងមានកម្លាំងក្នុងការធ្វើសកម្មភាពទាំងឡាយដែលញោមបានឃើញហ្នឹងតាំងពីចាប់ដើមដំបូងយើងតាំងជាងសសរហើយយើងជីកអីផ្សេងផ្សេងហើយយើងឈូសក្តារជួយហ្នឹងគឺកម្លាំងប្រសងទាំងអស់ហ្នឹងហើយហើយមានចាស់ទៀតហើយនឹងលោកឪពុកព្រះអង្គហងកនិនដែលបានមកចូលរួមជួយកសាងផ្ទះនេះអាដើម្បីជួនញោមដើម្បីទីការស្នាក់នៅជ្រកកោននៅថ្ងៃនេះណាញោមណាសូមសុភាញោមញោមចាប់ដៃគ្នាជាដៃប្រពន្ធមកបានឆ្នាំឆ្នាំ93ឆ្នាំ93 27ហើយញោមតាមពីឆ្នាំ93មករហូតដល់ឆ្នាំ200018នេះពីមុនមកញោមដែលបានផ្ទះប៉ុណ្ណេះហីញោមហើយដែលមានប្រសង់នឹងឡើងផ្ទះធ្វើកម្មវិធីហើយតាមពីញោមតាមពីចៅបីរហូតដល់មកពេលនេះណាពីមុនពួកអាត្មាធ្វើនេះមានបានទេបានទេ
សម្បីតកណាដែលធ្វើទានក៏មិនមានមីទានណាមុំសູ້ទុកទុកដល់កណាយ៉ាងម៉េចយ៉ាងម៉េចផងគឺថប់ហើយថប់វាកាត់ខ្សែទៀតក៏ហើយទៅខ្សែក៏មិនបានអីទេពីមិនអីអត់ប្រើកាត់មុនយូរពេកខែនេះខែនោះខែនេះខែនោះឆ្នាំនោះអីឆ្នាំមកពេញប្រមាណទីឆ្នាំផ្លេចហ្នឹងតែកាត់ទៀមតែឃើញមកធ្វើតមិនហៅមិនរត់ទីខ្លះក៏ឈប់មានវាយព្រះវិហារកាលមកប្រើចង់រូបមូលធានជាទីប្រាសាទថប់ចាញ់មកពីហើយណាជួយអេតអត់ហើយលោកអើយចាំក្រុមចាំលោកចាស់ហើយខ្ញុំកាន់លោកចាស់ហើយគេនិយាយមើលច្បាស់អីទេចិត្តនោះតាមានវាឯងស្នេហាជាតិចិត្តទូជាតិនេះមានសំណាងយំណាស់ណាប្រសងពីបានអរគុណលោកអង្គផងអង្គតែមានបានបានជួយគេអីដល់មួយតាមមីងបានវិហានគេគេមានលុយខែអីអាត្រែកផ្លាកណាមានអីអត់ទេគេពួលមិនមកដល់ពីដកចឹងជួយពួលទៅបានជួយទៅទៀតផងពួលហើយញោមរងថ្ងៃមីសាអាមុខជួនមានបានធ្វើអីគេទៅក្រៃមានស្រែអត់មានធ្វើអីទៅអត់ហុកណាដល់ពួកយាយទៅរត់ស្រីចាំមកដល់ឃើញហ្នឹងមិនថាមកដល់គេតង់តង់ឡានលោកនឹងភ្លេងថាគេទៅលេងភ្លេងនេះដល់ខែទី5លេងភ្លេងទៅបាក់ទៅទៅលេងបាក់ទៅទៅបាក់ហើយមាន4000 5000អូនេះក៏ពួកគេចង់ខ្លួនខ្លួនគេអត់ចង់ដៃគេវិញអស់ខ្លួនហ្នឹងមកតែលេងលេងលេងលាក់ឡានទៀតគេពីអូកណាណោលេងពីអូនេះមកមិនពីនោះពីនោះអត់ទៅណាទីបងទីអស់ងាមខ្លួនចានខ្លួននេះបងទីអស់មានអីអូយចែកនេះចែកអីឲ្យនៅជាមួយគឺទីឲ្យនៅស្នាប់ទៅទៅអត់ផាត់មែនហើយណាសំគាល់ខ្ញុំនំទៅអីនេះលោកអូនអមឺទីឈាមអូនទៅឈាមគួយឈាមមកអញ្ចឹងបានញោមឯកូនលេងចិត្តល្អណាស់ញោមហ្នឹងហើយបានឲ្យផ្លែកន្លែងសម្រាប់នៃការសាងសង់ទីដកនៅនៅលេខតំដីញោមបងណាចាំតាល្អណាស់បងប្អូនចេះសង្ឃឹមនេះដូចញោមអាត្មាដែលញោមអាត្មាប្អូននៅខាងកកនោះអត់តែអត់មានកន្លែងនេះគាត់រត់ទៅដីគេយកសត្វក្រទៅបងប្អូនប្រាប់ឲ្យដីនៅអាដីកូនសុំអត់អុយណាដល់ពេលប្អូនប្អូនបង្កើតសុំគាត់រត់ទៅប្អូនប្រាប់កំសត្វកំរអុយអុយបងប្អូនកូនមានដីផ្សេងសម្រាប់ចែកអុយហើយបងប្អូនគាត់លោកខ្ញុំជួយទៀតណាបានជួយធ្វើការធ្វើអីទៅអីទីមានជំនាញគាត់ហើយអីគេធ្វើអានេះតែនិយាយទេបងតាមទៅនិយាយបានតែបានតែមិនបាទពីលោករបស់កណានឹងវូស៊ីទេណាចូលទៅថៃផងអីចេះទីបានតែវាវានិយាយលក់ពីបានអីនេះទីសរងទីកម្មាទីអីនេះអូហើយយើងហៅណាទេណាចិត្តហៅវាទៅតែមិនហៅពីដូចអត់ដាច់ទេណាហៅវាទៅជួយទីយើងដាច់ពីតង្វិតវិញវាយវាយវាយទៅគុណជាតង្វិតវិញវាយវាយវាយរត់ដាច់បើយើងមិនហៅមករកគេគេអត់ហ៊ានពេញជាផ្សេងមួយចេះគេដោះហូបកណ្ណាតែទីកណ្ណាបានមឹកបានកអណែគេគេគេពេញក្រុមញុំទៅទីស្មាញុំទៅល្អល្អញុំយោមួយគេចេះតែប្រខគេខ្លះអីខ្លះគេចុះអីគេដាច់ក្នុងជីវិតកណ្ណាលេបោកប្រាណអ្នកណាទេគុណដល់សុខគឺចុះប្រមាណស្រុកឲ្យក្នុងស្រុកម្លាយកណ្ណាឲ្យបាត់ត្រង់
ស្រុកអូសកណ្ដាលលុយនេះនេះសាបនយោមណាចាប់ពត់លោកបំណងគឺខាងតំបូរតែណាណាក៏ប៉ុន្តែតែតំបូរក្នុងនេះគឺគេសិនតែតែមូលណាបានខាងទីទឹកអស់ទៀតបានទៀតទៀតទៀតទឹកបានខាងសាំងសៃនេះយើងប្រើសាំងសៃល្អយើងសាំងសៃក្រុមហ៊ុនវាគួយទេសំពីហើយតែនេះនឹងធ្វើកម្មវិធីឆ្លងនោះភ្ញៀវកិត្តិយសយើងមកភ្ញៀវកិត្តិយសគួយកម្មប្រសងមកពីកម្មចាំចែកតែយទានដល់ញោមខាងនោះមួយកន្លែងទៀតក្រុមការងារមកយាយនេះខ្ញុំក៏ទៅថែកម្មវិធីដែរអញ្ចឹងក៏អាត្មាភាពសូមអរគុណដល់បងព្រីមហ៊ួនដែលបានជួយពីវនីលោកមានជាប្រិយភាពហ្នឹងខ្ញុំបងព្រីមហ៊ួនក៏លោកមានបទពិសោធន៍មានបទពិសោធន៍ក្នុងការជួយសង្គមច្រើនណាអញ្ចឹងទៅញាតិញោមនៅខាងក្រៅប្រទេសស្គាល់លោកច្រើនតាមបងគ្រូលួនសវ៉ាតអីសិនណាតែការជួយសង្គមអញ្ចឹងទៅខ្ញុំកណាអាត្មាសូមអរគុណដល់ញាតិញោមនៅខាងក្រៅប្រទេសដែលបានជួយថវិកាតាមព្រះអង្គព្រីមហ៊ួនដែលយកមកជួយកសាងផ្ទះជូនញោមប្រុសញោមស្រីដែលគាត់ត្រីក្រអត់មានផ្ទះមានផ្ទះដែរប៉ុន្តែឈើពុកអស់ហើយហើយនៅជាមួយនឹងដីគេទៀតដៃអូនណាញោមក៏អត់មានអញ្ចឹងទៅក៏ជួយគាត់អញ្ចឹងសូមអរគុណដល់ញាតិញោមនៅខាងក្រៅប្រទេសក៏ឲ្យបានចំណែកបនស្មើនឹងព្រះអង្គព្រីមហ៊ួនស្មើនឹងក្រុមខ្ញុំកណាត្មាបានគ្រប់គ្រប់គ្នាញោមណាក៏សូមអនុមោទនា